វៀតណាមយកវៀតណាមមិនទាន់បានឯករាជ្យវៀតណាមខាងត្បូងមិនទាន់បានឯករាជ្យអាមេរិកនៅជាជាប់នៅឡើយហើយណាខពីវៀតណាមមិនទាន់រេស៊ីនីហ្វីកាសិនប្រពោះប្រទេសយើងអបមាប្រទេសណាអស់លោកណាលោកស្រីណាអីតាមអស់លោកលោកស្រីកូនចៅ